បាទតំបន់អភិវឌ្ឍន៍ដីកោនកម្ពុជាវៀតណាមឡាវនោះគឺគេបង្កើតឡើងនៅឆ្នាំ1999បាទហើយដែលប្រទេសទាំង3ហ្នឹងគេដាក់ខេត្តកម្ពុជាយើងមានខេត្តរតនគិរីមណ្ឌលគិរីកញ្ចក់និងស្ទឹងត្រែង4ខេត្តបាទហើយឡាវមាន4ខេត្តដែរ4ខេត្តនោះគឺមានខេត្តអាតាពើខេត្តចំប៉ាសាក់សាឡាវ៉ាត់សាឡាវ៉ាន់សេកុងបាទ4ខេត្តបាទ4ខេត្តរបស់ឡាវនោះគឺមានប្រជាពលរដ្ឋជា740000នាក់ហើយ4ខេត្តរបស់កម្ពុជាដែលខ្ញុំរៀបរាប់មុនហ្នឹងគឺមានប្រហែលជា500000នាក់ដែលចំណែកវៀតណាមគឺគេដាក់ខេត្តចំនួន5ខេត្តដល់តំដល់ឡាដល់ឡាងមិញគឺបាទ5ខេត្តហ្នឹងគឺមានប្រជាពលរដ្ឋប្រហែលជា7លាននាក់ដែលគេដាក់ខេត្តទាំងប្រមាណហ្នឹងគឺរួមគ្នាដើម្បីអភិវឌ្ឍក្នុងគោលបំណងអភិវឌ្ឍឲ្យមានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចសុខាភិបាលអញ្ចឹងណាបាទហើយក្នុងហ្នឹងក៏គេនិយាយពីបញ្ហាចល័តពាណិជ្ជកម្មចល័តពាណិជ្ជកម្មមានថាប្រជាពលរដ្ឋយើងចូលទៅវៀតណាមទៅឡាវហ្នឹងគឺមិនបាច់មានវីសាឬមានលិខិតឆ្លងដែនទេវៀតណាមឬឡាវហ្នឹងចូលមកកម្ពុជាយើងហ្នឹងក៏មិនបាច់មានលិខិតឆ្លងដែនមិនបាច់មានវីសាទេអាហ្នឹងជាគ្រោះថ្នាក់មួយសម្រាប់កម្ពុជាយើងដែលអនុញ្ញាតឲ្យជនជាតិវៀតណាមចូលមកស្រុកខ្មែរដោយមិនបាច់មានលិខិតឆ្លងដែនឬវីសាស្របនៅខេត្តប្រទេសទៀតដែលមិនបានអភិវឌ្ឍខ្លួនគ្នាហ្នឹងតម្រូវឲ្យមានលិខិតឆ្លងដែនក៏ប៉ុន្តែជនជាតិវៀតណាមចូលមកស្រីហ្នឹងតែចុះតម្រូវមិនបាច់មានលិខិតឆ្លងដែនទៀតគឺចូលមកស្រីតែម្ដងមិនចេះគេស្រមោគឺថាតំបន់អភិវឌ្ឍន៍ដីកោហ្នឹងរូបភាពគឺដើម្បីអភិវឌ្ឍតំបន់ហ្នឹងឲ្យមានការចម្រើនទាំងហេដ្ឋារចនាសម្ព័ន្ធទាំងសុខាភិបាលពាណិជ្ជកម្មហ្នឹងឲ្យមានឲ្យជួយគ្នាទៅវិញទៅមកក្នុងការអភិវឌ្ឍនឹងរូបភាពនៃការអភិវឌ្ឍប៉ុន្តែអានោះគាត់ជាលក្ខរបស់យួនតែម្ដងឯងលក្ខនៃការអភិវឌ្ឍជាក់ស្ដែងមិនមានដើម្បីអភិវឌ្ឍទេគឺយួនគឺមានគំនិតចង់ដាក់តំបន់ខេត្តរបស់កម្ពុជា14ហ្នឹងជាមួយឡាវជាមួយវៀតណាមហ្នឹងទៅជាសហព័ន្ធអនុចិនតូចគឺគេថាគូនអនុចិនបាទហើយក្រោយគេនឹងប្រែក្លាយតំបន់ហ្នឹងទៅខេត្តរបស់កម្ពុជាហ្នឹងមានអត្តកម្មរុករីបច្ចេកស្ទឹងត្រែងហ្នឹងហើយជាមួយនឹងខេត្ត4របស់ឡាវហ្នឹងហើយខេត្ត5របស់វៀតណាមហ្នឹងទៅជាសហព័ន្ធអនុចិនដែលតាមកំណត់របស់ហូជីមិញពីមុនហ្នឹងចង់បង្កើតទៅជាសហព័ន្ធអនុចិនហើយមានកម្ពុជាវៀតណាមឡាវហ្នឹងហើយវៀតណាមគឺជាប្រធានបាទហើយគូនហើយកម្ពុជានឹងឡាវគឺជាគូនចៅឯងបាទហ្នឹងហើយជាគំនិតរបស់ហូជីមិញពីមុនហើយត្រូវបានវៀតណាមវៀតណាមអនុវត្តមករហូតមកដល់ពេលបច្ចុប្បន្ននេះអាហ្នឹងវាថ្ងៃក្រោយទៅវាអាចគួរថាសម្រាប់ប្រទេសកម្ពុជាយើងអាចនឹងបាត់បង់ទឹកដីរបស់យើងតែ4ខែទៅ Only one video downloader you want to download បងស្ដាប់សម្លេងអូនស្មានណាសម្លេងក៏ខ្លាយអត់ទេញៀមដែរណាសម្លេងក៏ខ្លាយអត់តើសម្លេងអ៊ំសមានហ្នឹងគាត់ខ្មែរអត់ខ្មែរដូចគេទីឯងសំបីនិយាយភាសាខ្មែរប្រវត្តិសាស្ត្រផងចាប្រវត្តិសាស្ត្រផងណាហើយអ៊ំសមានឯងអត់ទៅដឹងផងស្អីទៅជាតំបន់សាចាអ៊ំសមានឯងនិយាយទៅដោយសារអាចនឹងស្អប់យូរចាឥឡូវហ្នឹងគេចង់មេការមួយបងប្អូនគ្រប់បណ្ដាញរបស់គេគឺគេនាំគ្នាអូប្រឹងប្រែងលើកទងជាតិចាខ្មែរយើងហ្នឹងចាប់ដើមលក់ទឹកដី4ខេត្តយកទឹកដី4ខេត្តហ្នឹងធ្វើជាអោយយូរណាស់ចាតាមពិតចាប់បំភ្លៃព័ត៌មាននៅពេលចាពួកនេះខ្ញុំប្រាប់ខ្ញុំសរសើរមួយខ្ញុំសរសើរអ្នកសរសេររៀបចំសេណារីយ៉ូឲ្យពួកនឹងនិយាយបងប្អូនដឹងអត់ចាខ្ញុំសរសើរមួយសរសើរថ្នាក់បងប្អូននៅពេលដែលមានព្រឹត្តិការណ៍មួយខ្ញុំប្រាប់ថាពួកនឹងគេធ្វើឲ្យដូចគ្នាទាំងអស់ចាគេនិយាយដូចគ្នាទាំងអស់ហ្មងបងប្អូនចាខេត្តត្បូងរបស់ផៃអ៊ំសមានលើកមកនេះសំអ្នកស៊ីបានប្រកល់ឲ្យកកប្រធានមកតញ្ញាចាជនជាតិយួនភាគតិចចាត្រូវលោកចាហ្នឹងឯងអត់ទេដោយសារពួកនឹងវាចង់បងវាចង់និយាយថាញ៉េរឿងហ្នឹងដែរសារអីណាបងប្អូនកាលពីមុនណាសំរៀងស៊ីគាត់បានចាគាត់បានស្រីលក់ទឹកដី4ខែនឹងឲ្យទៅម៉ងកញ្ញាចាគាត់បានលក់ទឹកដីនឹង4ខែនឹងឲ្យទៅម៉ងកញ្ញាប៉ុន្តែនៅពេលដែលរដ្ឋាភិបាលខ្មែររដ្ឋាភិបាលវៀតណាមនិងរដ្ឋាភិបាលឡាវត្រូវការយកទឹកដី4ខែនឹងដើម្បីធ្វើជាចាកន្លែងណែអភិវឌ្ឍចាជារដ្ឋត្រីកោនមាសជានិយាយពីសារជារដ្ឋត្រីកោននឹងគេរដ្ឋត្រីកោនមាសចាណាបងប្អូនណាតែមិនមែនជាកន្លែងណែលក់ទៀតចាដើម្បីគេអភិវឌ្ឍអីមួយប៉ុន្តែពួកគាត់ឥឡូវនាំគ្នាមានយុទ្ធសាស្ត្រធនាការដូចគ្នាមួយគឺកុំឲ្យខ្មែរយើងទៅយកដីយកអីធ្វើអីទាំងអស់ណាធ្វើអីទាំងអស់ដើម្បីទៅចាដើម្បីទៅធ្វើការអភិវឌ្ឍដើម្បីទៅធ្វើការអីទាំងអស់បងប្អូនចាខ្ញុំឲ្យបងប្អូននេះមួយចាខ្ញុំអានមួយបងប្អូនស្ដាប់កុំបាញ់បាក់ចា
vậy tới nhưng mà này bông ôn sát cũng ao ít bông ôn thì nó miên bông ôn khác để quạt ấp đắng chà sạp hia cầm chia lao Việt Nam tại trên nhật sai chùm bông nằm bay chùm rung ca thì quạt nơi đồng bằng trời cao chà cái nắp rất là phu Campuchia Lào Việt Nam chà đã trên đại an được sai nâng đồng là sai nằm bay thôi chia dứt được sai chùm rung ao miên ca thì quạt nâng cách sạp giá rất bạc cao luôn nơi đồng bằng trời cao thì quạt đại cho prote thèm bay ở căn tài lấy chùm ra đồng thang tiệt chà dùng tam sự đầy propaganda đầy bình luận phản nơi đầm na tốt sản cách ở bờ cái nắp rất là phù sạp hia Campuchia Lào Việt Nam nơi đầm bón trái cam ăn quạt được hai CLV ba ban ở đằng hàng cái nắp rất là phù sạp hia CLV ban từ phơi tốt sản cách nơi đầm bón trái cam ăn quạt Campuchia Lào Việt Nam CLV chà data chà cao thì ngay ti đập rầm bơ đập ngay ti mà phải mua khay tàu lá chín năm ti bò mà phải bay đầm na tốt sản cách chả đầm na tốt sản cách sắc sani miên cô bẩn non ăn được quạt rút vì nết nâng tam tam ca ăn quạt nâng bị quạt tiếp này ca ăn được quạt cách prom riêng tại bàn cho hát dịch ca đòi rắc tha bị bàn nơi prote thèm bay ru miền pan ca sạc ca mà tiếp chả nâng cam bị thi ăn được quạt cách sạc rắc bật ca cách sạc hát rắc bật ca luôn nơi đầm bon tây cao ăn được quạt đại cho luôn ba sai đòi cái nặng ca mà ca chuẩn bị lơ bị sai cách ca bỏ tết nâng là dấu bài vì sai cách sạc rắc bật cá xét từ cách nâng sẵn công vật thấu á nâng vì sai sẵn sóc nâng ca bị kiệt chà grab rất vô tạc bay bật tế ni ban cho bị phía xa chỉ mùi đầm nán khai chùm nôn đập bì sát không đầm bàn tay cao nạ thì quật ngay bật tế tạc bay min khai không bật tế Việt Nam chùm nôn buôn khai bật tế Campuchia buôn khát nâng bật tế lai buôn khát grab rất vô có ban tế tế xa chà nam ông ôn nhóm bắt đăng tha bông ôn ban mươi quả miền năng rư gõ tế chàng hay nhóm bắt đăng tha ta ôm xâm an rư gõ đi kìa nơi bên đây chàng bông srei chà bi hô khăn bắn sạp chà cầm bà nhà đất thịa nó kêu cơn bỏng tôi mang kẻ lá lên bông nó kẻ lá tiệt chàng nhóm bắt đăng tha phụ quát ban châu mơ quả miền ở năng tế chàng bắn tay nơi bê để phụ quát cho chất này do ở quả miền để kê ban phớ bắn tay con này mơ thể chàng khuôn anh ta anh ta nhảy tha pê để kê thuê nhảy luôn nhảy bị sao luôn nét đầy control cái nặng nét đầy phụ bạch chăng chà nét đầy control nơi cái nặng bạch chăng nét đầy bạch chăng nâng rất thả bảo cứ phụ quát mình pinh ích mình pinh chất khóc chăng nơi pê đạp tế khai bên kia của quát nơi pê đạp tế khai rô si chú mũi nâng bạch tên nàng cả đầu ao tay mình men chi phải ao chi mình men sao ra làm đây chà cứ quát mình ao rô si được không ao tập pê dân hồ si mùi duôn vậy ta hồ si mùi Việt Nam cứ dân nơi chỉ nhạc khác dương miên cầm đất lơ dương khan cha tổ si chùm mũi chân chỉ nhẹ cục rong dương cha ban nay tha cầm đất bắc phú quốc đầm ban na đại thở si đầm ban na đại thở phơ ca say để dương chân hạt quật cứ kê mà nói phơi chỉ là khan tai cô đai bắc phú quốc sành cái chỉ đó ở đây số bao con tí chắc làm bay ai bao con ngạc nhiên nó dồn đi ta quật điên cầm đất sành cái chết bất cả đó cùng rong bắc nó khai báo mới na đâu có phú quốc ngoan khnhi bất cả này ngoan khnhi mà nói phơi đây cùng rong say rồi con tay còn đang nghe thả ta đã thả bác phơ nâng vi chi bị giỏi bác thì nè nè vi chi bị giỏi bác thì nè con tay phụ quát khai bác bị giỏi bác con đầu xa ấy tất đây buôn khai nâng cư mông tại nhà của bông tại kịp co đen xì chà chân hai bàn phụ quát chân hàng khuất còn ai đã thả bị bác mai từ phơ ca cần tận ba chùm mũi nâng chà còn ai ba chi đầm bón ai thì bọt tay cao nâng chà đầu xa ấy bông ôn nâng từ xa ấy ạ đời xa đen si ban do lôi bị mong tại nhà nên khỏi của trái đây của thai nên cha do lôi hao dây chân hao chơi chẳng na phải chăng to mà cứ mình ao sọc mái miên ca thì quạt ai na vui nơi lơ đồng bóng cha sân tay ra đặt đi cái chết cha đô khí nó nghe ở đây phơi đi đời xa ấy đen si cho bẩm nó nâng mong tại nhà na bao bốn thật đầm con tay nơi quê để không kê lai ngoan vậy à lỡ á ôi tay tại to ba cho ở pe đang si lụ đây bốn hai tấn nộp nhé con thẻ ao mong tại nhà nó miền ba thì nát lắm như vậy thật ơi lộ thiên à nâng đây mai tá hai đây ban chỉ lộ thiên nâng bay chỉ lộ thiên hiên cắt đây bốn hai tấn ao cho mong tại nhà tí mùi hay mùi tiên nơi pe để đang si tự cho cha chỉ mùi nâng duôn nhá ao thì kê cho nào kê được đâu ta xin ban ao tới chân chiếc Việt Nam để rút hơi sọc mai ao nên xin chiếc mai có kia hai đây bản phụ ao lộ mân tại su đang si ăn lốt từ mơ tới tao đang xin ban gì phi năng hết ăn lốt từ bay được không YouTube đấy ăn lốt lại sao chê sầm nua nơi pe đại lốt và thiên ấy nạp pa sầm kêu chi chọt chao cha đại miên lốt chọt chao đấy tao
ឲ្យតើការបកលតើលោកនឹងបកលអតសញ្ញាណបានឲ្យទៅជនជាតិវៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជាទេចាវាយតែពីហ្នឹងទៅនៅក្នុង YouTube លោកចេញមកហើយចាលោកចេញមកហើយចាចាំនិយាយថារាំងស៊ីធ្វើអែតគេខុសចាអត់ទេដែលសានអញ្ចឹងបងប្អូននិយាយថាហ្នឹងហើយជាហេតុផលដែលធ្វើឲ្យមនុស្សភ្លើមួយចំនួនដែលនៅជាមួយរាំងស៊ីហ្នឹងគេហៅប្រធានធានមនុស្សភ្លើធើនយោបាយ100ឆ្នាំទៀត1000ឆ្នាំទៀតក៏នៅតែបែបហ្នឹងដែរដោយសារខ្លួនអត់ចេះបាក់ផ្នែកមើលមេដឹកនាំរបស់ខ្លួនឯងចារាំងស៊ីផាំងពួកអូនដែរចារាំងស៊ីនិយាយពីអីក៏ត្រូវដែរខ្លួនឯងចាប់ប្រឆាំងប្រឆាំងមានបាក់រហូតដល់បាក់ប្រឆាំងតាំងពីមានមនុស្សរហូតដល់មនុស្សប្រឆាំងតាំងពីជេរគេតាំងពីអីរហូតដល់កូនចាប្រឆាំងទៅប្រឆាំងខ្លួនឯងតាំងពីមានកម្លាំងរហូតដល់អត់កម្លាំងប្រឆាំងតាំងពីខ្លួនឯងសាក់ខ្មៅរហូតដល់សាក់សឃើញតែប្រឆាំងប៉ុន្តែសាក់ខ្មៅគេធ្វើអីគេមកវិញយកនៅសាក់ខ្មៅមានអីខ្លះមានអីខ្លះអត់មើលទេចាអត់មើលទេចាណាស៊ីស៊ីចាអូខេសោះស្ទះអត់អភិវឌ្ឍអត់ចម្រើនទៀតចាអត់ទេប្រកបអត់មានថាអញ្ចឹងថាធនធានរបស់រាំងស៊ីសុទ្ធតែបែបហ្នឹងឯងចាស៊ីស៊ីធនធានរបស់សំរាស៊ីសាប់តបែបហ្នឹងចានិយាយទៅគាត់អត់មានផ្នែកមើលទេខ្ញុំសង្ស័យអត់មានផ្នែកមើលទេនិយាយទៅចាអើអីបងបងបងស្ដាប់ទៅលេងមើលគេនិយាយថាគេបិចរាអញឯងមុតបើកឡានទៅណាអូនឯងថាកកស្ទះអញ្ចឹងអីគេអភិប្រាយថារិទ្ធអីគេអភិប្រាយអប្រែថាអភិប្រាយអភិប្រាយចាឬចម្រើននេះផេកអីស្ទះឡានចាប់ដាច់ខ្យល់ចុះដល់អត់មានការអភិវឌ្ឍទេហ៎ផ្លូវគេធ្វើប៉ុណ្ណឹងនៅតែស្ទះទៀតចាបើថាតាមផ្លូវស្កាត់ឈូនឈឹងអត់មានមនុស្សដែរបាត់គេអត់មានអភិវឌ្ឍមនុស្សគេដើរស្ាប់តែស្ទះឲ្យចង់បាក់ស្មាតោនិយាយភាសាខ្មែរស្រាប់ស្ទះឲ្យចង់បកាច់អត់មានអភិវឌ្ឍទៀតកុងតឺន័រឡើង3ជួរបាត់មានអភិវឌ្ឍអត់មានអីនោះកុងតឺន័រវាបើករលយកអីចាបាត់មានការអភិវឌ្ឍមនុស្សមានឡានទីពេញខោនោះអត់អត់មានម៉ូតូសុំបីតាម៉ូតូនោះហៅវាយទីបានផងគ្នាចាបើឡាន3ជួរបាត់ហ្នឹងហាតែដឹងអត់ដឹងគេថាគេយកអាតំបន់4ខេត្តបោះ4ខេត្តបោះខ្មែរ4ខេត្តបោះវៀតណាម4ខេត្តបោះឡាយនេះគេយកមកធ្វើអីអត់ដឹងនោះនោះដឹងតែនិយាយថាបើយក4ខេត្តហ្នឹងទៅយូរអ្នកតាប់អីនឹងបោះជាខេត្តទីឥណ្ឌូចិនទៀតហើយចាតែខ្លួនឯងអត់ដឹងស្អីផងនោះហ៎អត់ដឹងអីផងនោះស្អីឥណ្ឌូចិនស្អីអីអត់ដែរដឹងអត់បានអនុវត្តផងនោះហ៎អត់ដែរដឹងផងនោះហើយខំឡើងមកទៀតអូយព្រះអង្គប្អូនហើយនិយាយមែនមានធនធានដូចអ៊ំសមានឯងហ្នឹងអញ្ចឹងហើយបានវាអលមលីណានិយាយមែនអាមានធនធានភ្លើភ្លើបែបហ្នឹងចាមែនថាអ៊ំសមានភ្លើឯងបងអូនសូមបីតារីគានឹងក៏ភ្លើដែរសូមបីតារីគានឹងមកជាអ៊ំសមានទៀតដោយសារភាពស្អប់ខ្ពើមចាដោយសារតែភាពស្អប់ខ្ពើមចាអត់មានអភិវឌ្ឍខ្លួនទេហងៃអត់មានមើលខ្លួនឯងទេចាដើរតាមគេដូចឆ្កែអញ្ចឹងលឹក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 ឲ្យបានកាន់ផ្កាមេក្រូអូលោកប្រធានចៃយោលោកប្រធានចាប៉ុន្តែស្អីនៅស្រុកខ្មែរក្បាលអត់មើលទេណាអត់មើលទេក្បាលខ្ញុំឲ្យបងប្អូនទៅស្ដាប់សម្លេងរីគៀនចាស់បានដឹងថារីគៀនភ្លើមែនណាអញ្ចឹងហើយបានគេចូលចិត្តឲ្យគេចូលចិត្តឲ្យរីគៀនទៅដើរតាមកម្មវិធីចាណាអត់ទេគេសบายចិត្តដោយសារមានមនុស្សភ្លើចឹងហ្នឹងហើយសុំជឿរាក់ស៊ីសម្រាប់មួយបែបហ្នឹងហើយបងប្អូនមានតាំងមានតាំងរត់ដល់ប៉ាលីទេណាចាបើថាភ្លើហ្នឹងកុំអត់ទេខំគេនិយាយមែនតាពេលខ្លះទៅរៀនអភិវឌ្ឍខ្លួនឯងតិចណាទៅរៀនមើលទីទៅចាទៅរៀនមើលទីទៅដើម្បីឲ្យរៀនឲ្យឆ្លាតតិចកុំឲ្យក្មេងហ្នឹងថាឲ្យខ្វះគេចាហើយបើថាភ្លើភ្លើដោយរាំងស៊ីមួយថ្ងៃមួយថ្ងៃបងប្អូនបើមួយថ្ងៃមួយថ្ងៃតាមសក់ខ្មៅជាតំបន់លក្ខអក្រិតជនសក់ខ្មៅជាតំបន់ដែរមេអើយបងប្អូនខ្ញុំនិយាយមែនខ្ញុំមិនថាមកនិយាយទេប៉ុន្តែវាស្ដាប់ហើយវាបើសិនជាស្ដាប់ហងខ្ញុំឲ្យបងប្អូនទៅស្ដាប់រីគីមួយចាស់ដើម្បីឲ្យបងប្អូនដឹងថារីគីភ្លើប៉ុណ្ណា14 15នាក់ហ្នឹងបើថ្ងៃនេះគេទៅនៅក្នុងតំបន់ដីកៅក្នុងខេត្តយួនដែលមានមក5ខេត្តហើយនៅខ្មែរតន4ខេត្តហ្នឹងទេដែលថាមួយតន14នាក់ហ្នឹងចុះបើប្រជាជនយួនគេនៅនឹងរដ្ឋាភិបាលនឹងមកលៀនរដ្ឋាភិបាលទីចាស់ស្រីនឹងមកលៀនអ្នកឧទាហរណ៍តែយើងមានតែ5សែនឧទាហរណ៍តើមានអំណាចអីនឹងទៅប្រជុំជាមួយគេទេមានមុខមានមាត់អីទេបើសិនជាអ្នកដែលគ្រប់គ្រងហ្នឹងគេមិនត្រឹមតែមិនមើលថែពលពីប្រជាពលរដ្ឋខ្មែរទេបែរទៅជាចូលដៃចូលជើងជាមួយពួកដែលអន្តរប្រទេសចូលមកខុសច្បាប់ថែមទៅទៀតនេះជាគឺថាខ្ញុំណាប្រសិនបើមានម៉ែឪជួយការពារកូនអាហ្នឹងវាមិនជាសុខភ័យប្រហែលនេះប៉ុន្តែបើសិនជាម៉ែឪគូកិច្ចជាមួយសកលដើម្បីមកសម្រាប់កូនជួយតែកូនហ្នឹងមានឱកាសនឹងបានស្មូកាទេវាអត់ទៅវិញទេក្រៅពីទឹកដីគឺក្បាលជនរហូតត្រកូនថតចាស់របស់យើងក៏ប្រដាល់នេះជាបញ្ហាធំសម្រាប់បងប្អូនជួយពិចារណាបងណាហើយយ៉ាងទៀតខ្ញុំនិយាយពេលដែលស្ដាប់ការដែលខាតនេះគឺថាខាតបាត់ទឹកបាត់ដីហូរហែមកតែមិនខ្លាំងបងប្អូន
អត់ទៅប្រជាជនហ្នឹងមកដល់ក្នុងប្រព័ន្ធព្រៃកោហ្នឹងថាត្រង់ថាពេលណាដែលទីតុកវិញ្ញាណទីស្នីចំណាយទៅលើទុកតលេមេកងយើងឃើញស្រាប់សើដល់គូយើងហ្នឹងឥឡូវហ្នឹង green ពេលណាខែភាសាវិញដល់ខែខាងក្រោមហ្នឹងឬក៏ខែបានវិញទឹកនៅខាងក្រោមដល់ខែភាសាគេប្រហូតលេចេញមកបាត់ទីទីរួយទាំងផលដំណាំដាក់ស្វាយដូងជេកឬក៏ដំណាំមានច្រើនហ្នឹងយើងឃើញអាខាតខ្លួនអាខាតមួយទៀតហ្នឹងគឺការជាប្រាក់កម្ចីទីថាគេជួយយើងណាគេជួយយើងឲ្យយើងកសាងផ្លូវពីបាត់ឡុងទៅអូយ៉ាដាវគឺថាតើផ្លូវហ្នឹងដែលគេជួយ26លានហ្នឹងបានប្រយោជន៍អីខ្លះដល់ខ្មែរគេអត់បានប្រយោជន៍តែពួកមកចូលនៅក្នុងដីសន្តិភាពរបស់នេតាហ្នឹងឯងគេធ្វើដំណើរឲ្យស្រួលពីខេត្តរតនគិរីទៅទីរួមខេត្តកាត់ទុយយ៉ាដាវទៅគុំបន្តយូរហ្នឹងវាស្រួលនៃបផុតក្នុងការធ្វើដំណើររបស់គេយើងធ្វើផ្លូវអីគេហើយប៉ុន្តែយើងចង់ជពាក់បំណងសងដូចគេនេះគឺគុណសម្បត្តិរបស់គេគេថាទីមួយឲ្យយើងចែកប៉ុណ្ណឹងចែកទៀតមិនមែនឲ្យលុយប៉ុណ្ណឹងអាខាត់មិនទេបងខ្ញុំនិយាយការប៉ុណ្ណឹងពេលដែលខ្ញុំស្ដាប់ពួកគាត់ទៅវាហត់នឹងការស្ដាប់ហើយបើស្អីបើស្ដាប់ហើយមានប្រយោជន៍ខ្លះវាអីប៉ុន្តែដោយសារស្ដាប់ហើយគាត់និយាយមកពេកបងប្អូនវិញមកពេកចាសុខខ្មែរមេដឹកនាំខ្មែរអត់មានគិតពីប្រទេសខ្មែរទេចាសុខខ្មែរមេដឹកនាំខ្មែរអត់ផលពិផលប្រយោជន៍បានជាប្រទេសខ្មែរទេចាសុខខ្មែរមេដឹកនាំខ្មែរធ្វើអីគ្រប់យ៉ាងមិនដែលគិតពីស្អីបាក់ខ្មែរទេចាឥឡូវខ្ញុំសួររីគីអីបន្តិចសិនណាតើសុខខ្មែររាល់ថ្ងៃនេះទឹកដីខ្មែរដែលមានចាសុខខ្មែរដែលមានណាពេលបច្ចុប្បន្នហ្នឹងតើបាត់ខ្លៃណាខ្លះអត់ទេខ្ញុំចង់ឲ្យរីគីអីហ្នឹងនិយាយមកចាតាំងពីសម្ដេចហ៊ុនសែនលោកបានកាន់កាប់ប្រទេសហ្នឹងនេះធ្វើជាអ្នកគ្រប់គ្រងនៅក្នុងប្រទេសហ្នឹងតើកន្លែងណាដែលបានបាត់ខ្លះអត់ទេចាំសួរតិចចាចាំសួរតិចណាខ្ញុំសុំសួររីគីអីមួយចាហើយបើសិនជាសុខខ្មែរអត់គិតគូរពីប្រទេសជាទេតាមមួយថ្ងៃនេះតើគេប្រឹងណាសុខខ្មែរនឹងគេប្រឹងអត់បងប្អូនដើររកវិនិយោគឲ្យមកសុខខ្មែរណាឲ្យគេចូលមកធ្វើវិនិយោគនៅសុខខ្មែរធ្វើយ៉ាងណាហើយខ្ញុំសួរសិនឧបមាថាគេធ្វើផ្លូវឲ្យសុខខ្មែរមួយតើជីកទាំងអត់មានផ្លូវជីកទេមែនហើយក៏តាមវិធានជីកទេពីរដ្ឋនគរីទៅបានលងទៅណាទៅណីដែលណាយនិយាយនោះ26លានដែលធ្វើនោះតើខ្មែរអត់ជីកទេឬហាប្រជាពលរដ្ឋខ្មែរអត់ជីកលើផ្លូវហ្នឹងទេហ៎ព្រះរាជាណាចក្រអសរសីលើផ្លូវហ្នឹងទេហ៎ហាតើវាជាការខាតបានមែនដែលមានការធ្វើលើផ្លូវធ្វើអីចឹងជាការខាតបានមែនតាមពិតពួកនរឯងស្ដាប់យូរទៅបើនឹងថាវាភ្លើសក់ចាឲ្យតរស៊ីអីឲ្យតធ្វើអីក៏សុខស្បាយដែរខ្ញុំយ៉ាងនេះដែរនាំគ្នាប្រឆាំងតាំងពីរឿងប្រៃជីហ្វូណនចាដោយសារអីខ្លាចបាត់ប្រយោជន៍ទៅយួនដល់ពេលខ្មែរតរស៊ីជាមួយយួនបែរជានិយាយថាខ្មែរនឹងវាភ្លើគឺស្ដាប់ចុះស្ដាប់ឡើងអត់ចេះស្រាប់ឡើងបើនឹងថាភ្លើឲ្យសុបអត់ចេះស្អីឲ្យសុបតែនិយាយពីមក50000ឡើងទៅនិយាយចាហើយកសាឡើងទៅកម្មវិធីក្នុងទៀតណាអត់ទេកសាតែនិយាយខ្មែរស្ដាប់បញ្ចាំបានណានិយាយខ្មែរស្ដាប់បញ្ចាំបានចឹងហើយបាននៅជាមួយរាំងស៊ីបានណាអ្នកដែលនៅជាមួយរាំងស៊ីអត់បានគឺច្រកគេស្ដាប់តែចេះចាអ្នកដែលនៅជាមួយរាំងស៊ីបានស្ដាប់ពួកដូចហ្នឹងដោយរីគីរីអ៊ំសំអាងដោយអាអ្នកឡើងកម្មវិធីអត់ចាអាអ្នកឡើងទៅអូយខ្មែរហ៊ុនសែនមិនស្រឡាញ់ខ្មែរទេហ៊ុនសែនមិនស្រឡាញ់ខ្មែរទេបើហ៊ុនសែនមិនស្រឡាញ់ខ្មែរមែនសុខខ្មែរនឹងហ្នឹងថ្ងៃដើរបានដល់24ម៉ោងឬ24ម៉ោងទេនិយាយចេះបើហ៊ុនសែនមិនស្រឡាញ់ខ្មែរហ្នឹងមែនសុខខ្មែរបានជាប្រវត្តិខ្មែរល្បីទូទាំងប្រទេសដែរឯងបានកាន់ប៉ាសពតបានកាន់ឡើងលើពិភពលោកហ្នឹងទេចាអ្នកឯងអាចបានមើលគុណសម្បត្តិដែលសម្តេចហ៊ុនសែនបានធ្វើជាពលខ្មែរដែរបានឃើញទេចាកូនខ្មែរតាំងពីជំនាន់ណាតើជំនាន់ណាដែលមានខ្មែរទៅរៀនបានអាហារូបករណ៍ទៅក្រៅប្រទេសបានច្រើននៅជំនាន់ហ្នឹងណៃមើលទៅតើខ្មែរចំនួនណាដែលមានអ្នកចេះតែដឹងច្រើនស្វាមចំនួនហ្នឹងបើសិនជាសម្ដេចហ៊ុនសែនមេដឹកនាំខ្មែរតែមិនគិតស្រឡាញ់ប្រទេសខ្មែរតើលោកបានគិតគូរបែបហ្នឹងទេហាក់សួរនេះសិនណាពួកឯងបានគិតគូរស្អីដល់ប្រទេសជាតិខ្លះមើលហៅអាធនធានដែលឯងបានធ្វើជាប្រទេសជាតិតិចមើលដែរឯងស្រឡាញ់ប្រទេសជាតិហ្នឹង